ជម្រាបសួរប្រិមិត្តស្វាគមន៍មកកាន់ Channel Mr. KH នេះគឺជាវីដេអូអស្ចារ្យដែលបង្ហាញអំពីសកម្មភាពដ៏ជំនាញរបស់មនុស្សមួយចំនួនដែលធ្វើការដោះស្លែដូច្នេះចង់ដឹងថាតើពួកគេជំនាញហើយវិជ្ជាគុណរបស់ពួកគេខ្លាំងដល់កម្រិតណានោះសូមអញ្ជើញទៅតាមដានទស្សនានិងសើចជាមួយអដមីនទាំងអស់គ្នាយេហេជួបជាមួយនឹងកញ្ញាដ៏ស្រស់ស្អាតរបស់យើងមិនដឹងថាមេបកខាណាខ្នៃនោះទេចេះវិជាសម្រាខ្លួនអាអ្នកជីកង់នោះអោនក្បាលចង់ដាច់កោហើយខ្លាចបុកមួយជើងចំមុខដឹងតែចប់បរោយមើលចោះកញ្ញាម្នាក់នេះពិតជាជំនាញមិនធម្មតាពិតមែនសូមសរសើរហើយតាអ្នកណាខ្លះធ្លាប់ធ្វើការក្នុងហាងមើលចោះកញ្ញារបស់យើងលើកញ្ចក់នោះដូចជាមិនខ្លាចបាយតោទៅសោះទាំងកណាត់ចេញពីក្រោមពិតជាជំនាញពិតមែនបើសិនជាអ្នកមិនដឹងអាចនឹងធ្នោមស្លាប់ហើយមើលទៅនេះគឺជាវិជាដែលទេពដែលសល់តាំងពីជំនាន់ Dinosaur លោកពូម្នាក់នេះគឺជាមេបៈហើយគាត់ឥឡូវនេះអត់មានការងារធ្វើនោះទេគឺគាត់ស៊ីឈ្នួលកាត់ផ្កាឲ្យគេមើលចុះគាត់ប្រើដាវពិតជាជំនាញខ្លាំងពិតមែនមិនចាំបាច់ប្រើអ្នកឈោតម្រៀបនាំតែខាត់កលាំងនោះទេមើលចុះប្រូម្នាក់នេះជំនាញខ្លាំងណាស់បោះទៅគឺចំប្រឡោះព្រួយព្រួយតែម្ដងគោទៅលើគ្នាបានស្អាតពិតមែនមិនដឹងថាគាត់ធ្វើការនេះអស់រយៈពេលប៉ុន្មានរយឆ្នាំមកហើយទេបានជាជំនាញដល់ថ្នាក់នេះហើយចំណែកឯប្រូធ្វើសំណង់ម្នាក់នេះពិតជាកំពូលឆ្នៃប្រឌិតពិតមែនមើលចោះប្រដាប់បៀកកបោរបស់គាត់ពិតជាវែងពិតមែនបៀកម្ដងបានវែងវែងខ្លាំងណាស់ហើយគាត់ធ្វើការពិតជាលឿនពិតមែននេះទៅបានគេហៅថាអ្នកឆ្លាតអាយ៉ាតាមពិតប្រហិតទៀនគេធ្វើអញ្ចឹងសោះមើលទៅពិតជាជំនាញពិតមែនដៃក៏ស្អាតជំនាញក៏ខ្លាំងពិតជាអស្ចារ្យរបស់គេមែនយ៉ាហេតើណាខ្លះចង់សាក់រៀបអត់មួយស្មើជាមួយនឹងលោកពូរបស់យើងមើលចោះដៃរបស់គាត់ពិតជារហ័សពិតមែនជំនាញប្រើដៃតែម្ដងលោកពូម្នាក់នេះនេះគឺជារូបភាពមួយដែលត្រូវបានគេថតជាប់ដោយកាមេរ៉ាអត់សុវត្ថិភាពអស់ថ្មដោយកញ្ញាម្នាក់នេះមើលចោះមិនដឹងថាលើក្តារអ្វីនោះទេមានចំនួនច្រើនខ្លាំងណាស់ឆ្ងល់អ្នកកាត់តដល់ហើយពិតជាពូកែកាត់តខ្លាំងពិតមែនគ្រាន់តែឃើញហើយគឺសមសរសើរកញ្ញាម្នាក់នេះពិតជាខ្លាំងពិតមែនអញ្ចឹងតើបានតែគូតយណាស់ធ្លាប់ឃើញតែគេគូកំនូម្ដងមួយម្ដងមួយនោះទេប៉ុន្តែអបិក្បាលតងោនេះពិតជាអស្ចារ្យពិតមែនគូម្ដង3កំនូហើយសិតតែកំនូផ្សេងផ្សេងគ្នាទៀតពិតជាពូកែរបស់គាត់ពិតមែននៅចាញ់បរោះជនជាតិជប៉ុនម្នាក់នោះទេធ្លាប់ឃើញវីដេអូគាត់គូបានរហូតដល់7រូបក្នុងពេលតែមួយហើយរូបខុសគ្នានេះទើបបានគេហៅថាអ្នកប្រដំបូដ៏ជំនាញពិតមែនមើលចោះអ្នកបោះក៏មិនធម្មតាអ្នកចាប់ក៏មិនធម្មនុញចាប់គ្មានឲ្យរបូតមួយណានោះទេត្រូវតង់គ្នាល្អខ្លាំងណាស់ហើយប្រក់លឿនពិតមែនមើលចោះគ្រាន់តែឃើញវីដេអូនេះហើយគឺចង់មើលឲ្យបានយូរតែម្ដងចំណែកបងប្រុសម្នាក់នេះចេះរត់នឹកឃើញមើលចោះគ្រាន់តែចុចប្រាប់តេឡេបញ្ជាកញ្ចក់នោះទៅអ៊ុតមកស្អាតតែម្ដងហើយចំណែកឯប្រូម្នាក់នេះពិតជាជំនាញខ្លាំងពិតមែនជួមកមិនស្ដាយលើកនោះទេមើលចោះជំនាញក្នុងការរៀបចានខ្លាំងណាស់មួយថ្ងៃមួយថ្ងៃមិនដឹងថារៀបបានប៉ុន្មានរយចានប៉ុន្មានពាន់ចាននោះទេបើលឿនម្លឹងម្លឹងនោះហើយចំណែកឯអ្នកគ្រូម្នាក់នេះស្អាតក៏ស្អាតឆ្លាតក៏ឆ្លាតមើលចោះគូរំងមូបានល្អខ្លាំងណាស់ឡើងមូថ្លាញ់តែម្ដងនេះមិនដឹងថាគេហៅនំអីទេបងប្អូនអើយមើលអ្នកធ្វើដូចជាជំនាញប្រើដៃដល់ហើយសាច់សរខ្ចីដោះអាវចេញរូបក្លៀកបោទៀតនៅពេលដែលមានស្នាមប្រេះនៅតាមខ្នល់គេតែងតែបិទវាឲ្យស្អាតមើលចោះការបិទរបស់ពួកគេគឺពិតជាជំនាញខ្លាំងណាស់មិនចាំបាច់ហត់នោះទេគ្រាន់តែចាក់ចាក់កៅស៊ូនៅតាមស្នាមប្រេះនៅបន្តិចបន្តិចរួចយកអបដាប់អោសគេនេះទៅអោសទៅស្អាតភ្លឹងតែម្ដងទោះបីជាឆ្ងាយប៉ុណ្ណាក៏អស់ទៅគឺបាត់ចិត្តឈឹងតែម្ដងតើអ្នកណាខ្លះចូលចិត្តទស្សនាវីដេអូប្រភេទនេះមើលចោះគេពូកែថតខ្លាំងណាស់នៅពេលដែលគេយកជក់ឬក៏យកសាប៊ូទៅសម្អាតឡានដែលមានភាពចាស់សឹករិចរិលនៅពេលដែលសម្អាតរួចហើយគឺឃើញស្អាតតែម្ដងយើងមានអារម្មណ៍ថាធូរស្បើយក្នុងអរ៉ាដែរឬទេហើយចំណែកលោកពូម្នាក់នេះពិតជាពូកែរនៅខ្លាំងណាស់កាត់ដើមឈើម្ដងបន្តិចម្ដងបន្តិចនៅពេលដែលដួលទៅគឺដួលស្របគ្នារុញគ្នាទៅទាំងអស់តែម្ដងលយរបស់គាត់តែម្ដងហើយមិនថាតែមនុស្សប្រុសនោះទេដែលចេះកាត់កញ្ចក់មើលចោះអ្នកមិញរបស់យើងពិតជាជំនាញក្នុងការកាត់កញ្ចក់ខ្លាំងណាស់ទាញខ្វោកខ្វោកកាច់យកកាច់ចូលតែម្ដងលយអស់ទាស់ហើយមើលចោះប្រុសម្នាក់នេះពិតជាជំនាញក្នុងការដេកបើខ្លាំងពិតមែនចាក់ភ្លុចភ្លុចដេយោគ្មានទឹះត្រង់ណានោះទេមើលហើយពិតជាគួរឲ្យស្រឡាញ់ពិតមែន
នេះមិនដឹងថាគឺជាស្អីនោះទេតែតែឃើញគេបាញ់នៅតាមជញ្ជាំងនៅពេលដែលបាញ់វាហើយវាចាប់ផ្ដើមផុសឡើងតែម្ដងពិតជាលយអស់ទោះប្រហែលជាគេបាញ់ការពារកម្ដៅហើយមើលទៅប្រូពេអាក្រហមម្នាក់នេះពិតជាជំនាញក្នុងការជូតតុកខ្លាំងណាស់កន្សែងរបស់គាត់បង្វិលឡើងលយតែម្ដងហើយឃើញហើយគឺជក់ភ្នែកខ្លាំងណាស់ហើយកញ្ញាម្នាក់នេះស្អាតក៏ស្អាតជំនាញក៏ជំនាញមើលចុះបានយកសារ៉ាងទៅចាក់ចូលទៅក្នុងថង់ដែលគេច្បាច់លេងលោសូប៉ប៉ចេញជារូបកលឹះយន់មួយយ៉ាងស្រស់ស្អាតចំណែកលោកពូម្នាក់នេះក៏ជំនាញណាស់ដែរក្នុងការបកសំបកឈើមើលចុះរលោងព្រលតែម្ដងមិនដឹងថាគេយកសំបកឈើនេះទៅធ្វើអ្វីនោះទេឬមួយក៏គេយកវាទៅធ្វើក្រដាសហើយចំណែកអ្នកធ្វើថូម្នាក់នេះពិតជាជំនាញខ្លាំងពិតមែនមើលចុះសរសៃអក្សរបានស្អាតហើយថែមទាំងគូររូបដើមឈើបានលយថែមទៀតហើយលឿនខ្លាំងណាស់នេះគឺជាម៉ូទ័របាញ់សម្អាតដោយប្រើទឹកកម្លាំងខ្លាំងមើលចោះនៅពេលដែលបាញ់ភ្លាមអស់ស្លាលេងឆឹងតែម្ដងចំណែកឯបរិសម្នាក់នេះគាត់បានយកម៉ាស៊ីនសម្អាតផ្លូវរបស់គាត់វីដេអូបែបនេះភាគច្រើនគេចូលចិត្តមើលខ្លាំងណាស់ហើយចំណែកឯលោកពូម្នាក់នេះគាត់បានប្រើម៉ាស៊ីនកាត់ស្មៅកាត់នៅតាមគែមថ្មផ្លូវដើររបស់គាត់មើលហើយពិតជាស្រស់ស្អាតរបស់គាត់ពិតមែនហើយកាត់បានលឿនថែមទៀតផងស្មើត្រេងតែម្ដងហើយចំណែកបុគ្គលិកទាំងអស់នេះពិតជាជំនាញខ្លាំងណាស់ក្នុងការកាត់ប្រទាលកន្ទុយឡាំដួយមិនដឹងថាគេយកទៅធ្វើអ្វីនោះទេហើយចំណែកឯប្រូម្នាក់នេះដៃរបស់គាត់ពិតជាញាប់ដូចជាម៉ាស៊ីនដេរពិតមែនមើលហើយពិតជាស្រីវខ្លាំងណាស់មិនដឹងថាជំនាញមួយនេះមានតាំងពីពេលណាមកនោះទេហើយចំណែកឯពួកដឹកស្បាយលក់នេះក៏ជំនាញខ្លាំងណាស់ដែរមើលចុះបោះកែស្បាយឡើងទៅចូលភ្លុចភ្លុចតែម្ដងគ្មានឲ្យខុសនោះទេហើយចំណែកឯប្រូម្នាក់នេះមិនដឹងថាគាត់ធ្វើអីនោះទេមើលចោះដូចជាជំនាញខ្លាំងណាស់លើកបុកក្លឹបក្លឹបតែម្ដងពូកែពិតមែនសុំសរសើរដោយស្មោះហើយចំណែកបុគ្គលិកទាំងអស់នេះវិញក៏ជំនាញខ្លាំងណាស់ដែរមើលចោះទីស្បែកជើងដាក់ចូលក្នុងប្រអប់ពិតជាលឿនពិតមែនជំនាញលោកពូម្នាក់នេះពិតជាមិនធម្មតានោះទេគាត់បាញ់គ្មានឲ្យខុសដានចាស់ឡើយមើលចោះមិនដឹងថាគាត់ធ្វើការអស់ប្រមាណឆ្នាំមកហើយទេបានជាមានជំនាញខាងបាញ់ថ្នាំនៅតាមដងផ្លូវបែបនេះពិតជាលយពិតមែនកញ្ញាម្នាក់នេះគឺជាអ្នកធ្វើនំមើលចោះពូកែខាងច្បាច់ដាក់ខ្លាំងណាស់គ្មានឲ្យខុសនោះទេច្បាច់ឬសូតាខ្លាច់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 ដាក់មករហើយចំណែកកញ្ញាម្នាក់នេះពិតជាគិតលេខបានលឿនខ្លាំងណាស់កាសូរបស់នាងចុចរហ័សពិតមែនសុំសរសើរហើយនេះគឺជាជំនាញរបស់អ្នកធ្វើចានលក់នៅលើទីផ្សារមើលចោះការលាបពណ៌ចានគឺពិតជាលយហើយស្រស់ស្អាតខ្លាំងណាស់វាស្មើសាច់ល្អពិតមែនពេលខ្លះគឺគេធ្វើបែបនេះមើលទៅពិតជាគួរឲ្យស្រស់ស្អាតពិតមែនហើយលឿនថែមទៀតផងជំនាញមិនធម្មតានោះទេពួកនេះប្រហែលជាធ្វើការរាប់ឆ្នាំហើយដឹងពណ៌គ្រប់ប្រភេទតែម្ដងនៅពេលដែលយើងឃើញទឹកច្រើននៅតាមដងផ្លូវនៅក្នុងទីក្រុងប្រហែលជាលូស្ទះហើយដូចជានៅក្នុងវីដេអូនេះយើងចូលរួមក្នុងការបាលូដើម្បីសម្អាតទីក្រុងចូលរួមទាំងអស់គ្នាណាប្រិយមិត្តទាំងអស់គ្នាបាលូដើម្បីឲ្យទីក្រុងស្អាត